ចឹងបងប្អូនចាំតាថាបងណាយើងនឹងរៀនពាក្យជាភាសាអង់គ្លេសតទៅជាមួយនឹងអាកាសធាតុអូខេពាក្យទី1ខ្យល់ភាសាអង់គ្លេសហៅថា wind wind yes wind w i n d wind yay w i n d yes បន្ទាប់មកអីគេក្តៅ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 ចាក្តៅភាសាអង់គ្លេសហៅថា hot hot yes hot h o t hot ក្តៅក្តៅ h o t hot yes ហើយដល់ពេលខ្យល់បក់មកយើងតិចតិចណែតិចតិចភាសាអង់គ្លេសហៅថា cold cold ចា cold c o l d cold c o l d cold ពាក្យអង់គ្លេសនេះគឺថាខ្លីៗងាយស្រួលចាំហ្នឹងចាអញ្ចឹងសូមឲ្យម៉ាក់ប៉ាលោកគ្រូអ្នកគ្រូជួយថតវីដេអូបងប្អូនចានិយាយជាភាសាអង់គ្លេសផ្ញើមកពួកខ្ញុំផងយេ